ខ្ញុំសូមបញ្ជាក់ជូនបងប្អូនប្រជាពលរដ្ឋនៅការបដិញ្ញាចិត្តនិងគោលនយោបាយបន្តទៀតរបស់គណៈបកប្រជាជនទៅលើការបញ្ចុះពន្ធទី1យើងនឹងមិនតមមិនយកពន្ធទៅលើដីកសិកម្មដីស្រែជាលក្ខណៈគ្រួសាររបស់ប្រជាពលរដ្ឋទេទី2យើងមិនយកពន្ធនៅសម្ភារៈកសិកម្មទេទី3យើងមិនយកពន្ធទៅលើកសិកម្មកសិផលកសិកម្មទេយើងមិនយកពន្ធអចលនៈទ្រព្យតម្លៃថោកជាង100លានរៀលឬ 25,000 នោះទេចឹងបងប្អូនទិញផ្ទះថោកជាងនេះមិនយកជាប់ពន្ធទេហើយពន្ធប្រថាប់ត្រាបើមានការទិញលក់អចលនៈទ្រព្យក្រោម 70,000 ដុល្លារមិនយកពន្ធទេអានេះយើងបន្តមិនយកទេហើយពន្ធប្រថាប់ត្រាដែលការផ្ទេរទ្រព្យពីឪពុកម្ដាយទៅកូននិយាយតាមកចៅប្តីមកប្រពន្ធសម្រាប់អំណោយមួយលើកឬមរតកនោះយើងនឹងបន្តបញ្យោទេអានេះការបដិញ្ញាចិត្តរបស់យើងពន្ធតូចចក្រយានយន្តពន្ធផ្លូវដែលជិះម៉ូតូឬអាកង់3នេះរត់នឹងមិនយកពន្ធផ្លូវទេហើយយើងមិនបានយកមកហើយតាំងពី2016យើងនឹងមិនយកទៀតនឹងហើយក្រៅពីមិនបង្កើតអីថ្មីមិនបង្កើតអ្វីដែលមានស្រាប់រដ្ឋក៏បដិញ្ញាចិត្តនៅអ្វីដែលយើងមិនបានយកនឹងបន្តមិនយកតទៅទៀតនេះសូមឲ្យច្បាស់រឿងពន្ធនេះ